កម្ពុជានិងចិនឯកភាពកសាងសហគមន៍វាសនារួមកម្ពុជាចិនក្នុងយុគសម័យថ្មីគ្រប់រដូវកាលនាល្ងាចថ្ងៃទី17ខែមេសាឆ្នាំ2025សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំគណៈប្រតិភូពិភាក្សាការងារជាមួយអាដាមស៊ីជីនពីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិននិងគណៈប្រតិភូជាន់ខ្ពស់នៅវិមានសន្តិភាពជាកិច្ចចាប់ផ្ដើមសម្ដេចមហាបវរធិបតីបានសម្ដែងនៅការស្វាគមន៍យ៉ាងកក់ក្ដៅបំផុតចំពោះឯកឧត្តមប្រធានាធិបតីដែលបានអញ្ជើញមកបំពេញទស្សនកិច្ចជាថ្មីនៅកម្ពុជាសម្ដេចមហាបវរធិបតីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនដល់រដ្ឋាភិបាលនិងប្រជាជនចិនដែលតែងតែគាំទ្រការអភិវឌ្ឍគ្រប់វិស័យនៅកម្ពុជាព្រមទាំងបានគូបញ្ជាក់ថាជំនួយរបស់មិត្តចិនបានក្លាយជាកម្លាំងចលករយ៉ាងសំខាន់ក្នុងការជំរុញការអភិវឌ្ឍកម្ពុជាក្នុងការជំរុញការអភិវឌ្ឍសង្គមសេដ្ឋកិច្ចការកសាងហេដ្ឋារចនាសម្ព័ន្ធនិងលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋសម្ដេចមហាបវរធិបតីបានសង្កត់ធ្ងន់ថាដំណើរទស្សនកិច្ចរបស់ឯកឧត្តមស៊ីជីនពីងនាពេលនេះគូបញ្ជាក់ពីភាពរឹងមាំនៃទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសយើងទាំងពីរដែលជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងជាមិត្តដៃថែបជាការឆ្លើយតបឯកឧត្តមស៊ីជីនពីងបានថ្លែងអំណរគុណចំពោះការទទួលស្វាគមន៍យ៉ាងកក់ក្ដៅពីភាគីកម្ពុជានិងបានសម្ដែងនៅក្តីសោមនស្សរីករាយដែលបានមកបំពេញទស្សនកិច្ចម្ដងទៀតនៅកម្ពុជាឯកឧត្តមប្រធានាធិបតីបានអបអរសាទរនិងវាយតម្លៃខ្ពស់ចំពោះវឌ្ឍនភាពនិងការអភិវឌ្ឍយ៉ាងឆាប់រហ័សរបស់កម្ពុជាព្រមទាំងការកោតសរសើរចំពោះភាពល្បីល្បាញរបស់កម្ពុជានៅលើឆាកអន្តរជាតិឯកឧត្តមបានបង្ហាញជំនឿទុកចិត្តយ៉ាងមុតមាំថាក្រោមការដឹកនាំដ៏ឆ្លាតវៃរបស់សម្ដេចមហាបវរធិបតីកម្ពុជានឹងបន្តរក្សាបាននូវសុខសន្តិភាពស្ថិរភាពនិងបន្តអភិវឌ្ឍលើគ្រប់វិស័យបន្ថែមទៀតក្នុងនាមជាមិត្តដៃថែបរបស់កម្ពុជាឯកឧត្តមស៊ីជីនពីងបានលើកឡើងថាចិននឹងបន្តពង្រឹងនិងពង្រីកកិច្ចប្រតិបត្តិការលើគ្រប់វិស័យជាមួយនឹងកម្ពុជាបានគូបញ្ជាក់អំពីការបដិញ្ញាចិត្តគាំទ្រយ៉ាងមុតមាំនៅគ្រប់កលៈទេសៈដើម្បីជួយកម្ពុជាសម្រេចបាននូវចក្ខុវិស័យ50ឆ្នាំក្លាយជាប្រទេសមានចំណូលខ្ពស់សម្ដេចមហាបវរធិបតីនិងឯកឧត្តមស៊ីជីនពីងបានពិភាក្សាផ្លាស់ប្តូរយោបល់លើការពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការទ្វេភាគីទៅលើវិស័យអន្តរភាពរួមមាននយោបាយសន្តិសុខការពារជាតិពាណិជ្ជកម្មវិនិយោគកសិកម្មទេសចរទំនាក់ទំនងរវាងប្រជាជននិងប្រជាជនព្រមទាំងការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តឯកឧត្តមស៊ីជីនពីងបដិញ្ញាជំរុញវិនិយោគិននិងទេសចរចិនកាន់តែច្រើនមកកាន់កម្ពុជាបន្តជំនួយសម្រាប់សកម្មភាពកម្ចាត់មីនបន្តជំនួយផ្លូវជនបទគ្រប់គ្រងទឹកនិងបណ្ដាញអគ្គិសនីព្រមទាំងផ្ដល់អាហារូបករណ៍រដ្ឋាភិបាលចំនួន1000កន្លែងក្នុងរយៈពេល3ឆ្នាំ